្តេចមិនប្រឹងស្រែកបើគាត់បាយចែកតាមចិត្តអញ្ចឹងតែអូនណាស់ដែរប្រហែលពេញចិត្តគេនុំទេដឹងទើបស្ងាត់មកដល់ថ្ងៃនឹងមកធ្វើជាខឹងនេះលេះមែនទេចាំតាខ្លាចុះមកមកមកថាអូនស្នើគេអូនប្រកាយខ្លៃមិនឈ្នះពុកម៉ែអូនប្រកាយខ្លៃមិនឈ្នះពុកម៉ែហេតុអីមិនទេហើយបងទៅជួយហេតុអីមិនទេហើយបងទៅជួយអើយអត់ស្លាំងទៅអត់ក៏អត់ទៅបងឯងគេរត់អញ្ចឹងចាំយកបងមួយធានាមិនអោយអូនព្រួយរកលុយបានហើយចូលដល់នឹងផ្លែដឹងសំលុយការបានគ្រប់ទេបងចង់ការធានាគាការមកទៅវឺតវឺតទៅបងចាំតាខ្លាចុះមកមកមកថាអូនស្នើគេអូនប្រកាយខ្លៃមិនឈ្នះពុកម៉ែអូនប្រកាយខ្លៃមិនឈ្នះពុកម៉ែហេតុអីមិនទេហើយបងទៅជួយហេតុអីមិនទេហើយបងទៅជួយអើយអត់ស្លាំងទៅអត់ក៏អត់ទៅបងឯងគេរត់អញ្ចឹងដឹងទៀតអូននឹងឈប់ឆ្លៀតឈប់មកជួបទៀតដឹងអូននិយាយលេងអត់យកអ្នកណាចាំយកបងមួយធានាមិនអោយអូនព្រួយរកលុយបានហើយចូលដល់ដឹងផ្លែ